phản đấy đôi đại dương bàn đăng chỉ duyên nằm một hai thả chỉ cần lại tại mùi cốt đại miên chỉ vớt ruột nơi hai đầu ấy ta vậy tất đặt vội phục bỏ dưỡng vì sai dạng này chấm lại lúc cùi trời bàn cọp dạng chơi từ không bảo vật sát ra bỏ phục phản đấy dương trời vừa cả bỏ tròn lọp về lý một cõi bình đã bị bàn khơi một đồng bóng đặt đá nên lừa phản đấyรู้จักบอลพบมวยจำนวนโจคเนวินดับเบิลบานเคยมุกสัตว์ได้จูบสำหรับนุคือไดโนเสาร์รู้ก็มวยโจตึกนงตึกสมอดได้จีกันล้างได้ก่อการจีเวดดำบงรู้ก็เตอประชมมุกหนึ่งจุกตะเกาะระบบแผ่นใดให้กอบพลุรุจิตในจังกองกรอบมิสซิลสไตร์ฟิลอากาศยังทั่วดำนาเบาะตลบกร้อยดอกโหดดอลกาก่อการขนมวินิตีดำบกในพบผ่านใดจงบรรจบยังอัดกลมโจกนี้ในเรื่องราวดอกจ้าระบบผ่านใดให้หนึ่งดังทางให้ดับไว้บานเชียร์ไวกรุบย่างหนึ่งปุยังมินวัตมินในตีนี้นี่ชีดำนาจับรามระบบยืงกาปีปรำปอนเลียนชนะมนปอนใต้วิจมไหลนะเมนติวิคมีนสัญญาในปีพบใบต้องเอาไว้สักลายยืงกรอนเคยประตัดมุ้ยได้เติบแต่จับกำนาแต่ปนนอวิโฮมปอดดอยกลมติดทุลีอย่างนี้ยืงเราจีมกเลือนบนติดหายมุนเปรดาผ่านได้มันตอนบานบังคับพองนูจุ่มรุ่งเปลอยเลื่อนนุ่งยืงหนึ่งเคยดมทมอโตโจอย่างนี้รวมประดมคณีได้กำลังตำเนียงวิจิเรื่องได้ปีบะหนึ่งเตอรุ่ยบนใต้นี้จีเพียบสมกสมัยในการบังการพกหายเวียขมิ้นเอาไว้ได้เติมรวมประดมคณีกลายปีดมทมอหนึ่งทุลีนุเตระยะเป้รอบเลียนชนะหมกเตียนกำลังตำเนียงบานสโตประดมทุลีหนึ่งทมอแต่งลูกโจคณีดำใบบังการจีผ่านใดได้การน้องมีนพบระหุตดอเชียงมรอยนอเวลจุ่มวิ่งเปรอะติดนี่คือบุญกบีหาสบุญปอนเลียนชนามนผ่านได้ระบอบเจื้องมือเตอโดยเจียทานรุเจื้องลำเนิดทานเนื้อเล็บเตยนี้เซตอนนับเพียบมีระโหตดอมวยเมินปีปอนองศาเซขมิ้นขจรหนุไลมีนใต้คาร์บอนไดออกไซด์ไนโตรเจนนึ่งสมดเพลิงวิปัสจีกระดาษหนึ่งโพลคลังนะให้ประสันบายังหินโจแต่บันติกนุกหนึ่งเตอร์ดลีคลูนบัตแต่ขนมเป้ประมาณวินาทีปนนอผ่านได้เติมหนึ่งบังกัดไม่คือเจียสมดในอันดับเพลิงดมทมอดอกกระดาษกุกยังมันเคยมีปฏิได้หรือเกิดไรนาอาโชบานุเต้กลายปีสมดในกำอัดเพลิงพบขมิ้นมวยนุ๊กฮาทาฟีกับปงแต่สมตั้งมรดกยังหายวิมินตุ่มพุ่มปนพบอังกีหายทัวดำนาขนมระเบิดดับ5 กิโลเมตรขนมวินาทีเลื่อนเชียงกรอบกำเพลิงมาไผ่ดองการป้าตึงเกิดได้กำลังตำหนินี้เพื่อเอาสันทานระบบผ่านได้พลักประโดยอย่างคลั่ง
រលកសមុទ្រភ្លើងក្រោយការប៉ះទង្គិចបានគ្របដណ្ដប់ពីពេញផ្ទៃផែនដីបន្ទាប់ពីនោះភពទាំងពីរបានរលាយជាដុំភ្លើងដូចគ្នាដុំថ្មនិងធូលីរាប់ពាន់លានតោនខ្ទាតចេញទៅពាសពេញទីអវកាសប៉ុន្តែឆ្លងផុតការរាប់ពាន់លានឆ្នាំមកទៀតកម្លាំងទំនាញបានបង្កើតអភូតហេតុឡើងហើយបានប្រែក្លាយដុំថ្មនិងកំទេចធូលីទៅជាខ្សែក្រវ៉ាត់នៃកំទេចធូលីដ៏ក្តៅហុំព័ទ្ធជុំវិញផែនដីហើយឥឡូវនេះយើងមើលឃើញបាល់ដ៏ធំមួយកំពុងស្រូបយកធូលីទាំងនោះដែលវាមានមុខកាត់រហូតដល់ជាង 3000 គីឡូម៉ែត្រពេលនេះយើងកំពុងទស្សនាការចាប់កំណើតនៃព្រះច័ន្ទរបស់យើងហើយវាហាក់នៅជិតយើងខ្លាំងជាងសប្តាហ៍នេះគឺត្រឹមតែ 22,000 គីឡូម៉ែត្រប៉ុណ្ណោះប៉ុន្តែរាល់ថ្ងៃនេះគឺជាង 480,000 គីឡូម៉ែត្រពីយើងឯណោះព្រះអាទិត្យចាប់ផ្ដើមរះឡើងពីលើផែនដីដែលពុះកញ្ជ្រោលហើយលេចទៅវិញតែក្នុងរយៈពេល3ម៉ោងប៉ុណ្ណោះការប៉ះទង្គិចបានធ្វើឲ្យផែនដីវិលលឿនណាស់មួយថ្ងៃមួយយប់គឺតែរយៈពេល6ម៉ោងប៉ុណ្ណោះមួយថ្ងៃកន្លងផុតទៅលឿនណាស់តែផែនដីហាក់ប្រែប្រួលយឺតបំផុតដើម្បីស្វែងយល់ពីការបង្កើតផែនដីយើងត្រូវបង្កើនល្បឿនទៅមុខវិញរាប់លានឆ្នាំទៀតភ្លៀងនៃអាចផ្កាយមកពីឋាននរក3.9000 លានឆ្នាំមុនយើងបានទទួលរងការវាយប្រហារដោយកំទេចកំទីដែលនៅសេសសល់ពីការបង្កើតប្រព័ន្ធព្រះអាទិត្យចូលសម្លឹងមើលត្បូងគ្រីស្តាល់ចម្លែកទាំងនេះស្ថិតនៅក្នុងអាចផ្កាយពួកគេមើលទៅដូចជាវត្ថុដ៏មានតម្លៃដែលកប់នៅក្នុងដីហើយនៅក្នុងនោះក៏ទំនងជាមានទឹកផងដែរយើងអាចស្មានដឹងថាអាចផ្កាយដែលធ្លាក់ស្រោចមកនេះបានបង្កប់នៅសារធាតុផ្សំនៃជីវិតមកជាមួយផងដែរទំនងជាមានទឹកតិចតួចប៉ុណ្ណោះនៅក្នុងដុំអាចកាយនីមួយៗប៉ុន្តែប្រសិនបើវាបន្តធ្លាក់មកលើផែនដី20លានឆ្នាំនោះអាងទឹកប្រកាសជាកើតមានឡើងទឹកបានបង្ហាញវត្តមាននៅលើផ្ទៃផែនដីឯស្នូលផែនដីក៏នៅតែជាដុំភ្លើងប៉ុន្តែស្រទាប់ខាងលើបានចាប់ផ្ដើមត្រជាក់ដល់ទៅ80និង70អង្សាសេទៅហើយវាគ្រប់គ្រាន់ក្នុងការរក្សាទឹកនៅជុំវិញ
បាទសូមជម្រាបសួរបងប្អូនទាំងអស់ជាទីមេត្រីអរគុណមែនទែនសម្រាប់ការយកចិត្តទុកដាក់តាមដានខ្សែវីដេអូរបស់យើងដែលបានបង្ហាញជូនលោកអ្នកនាងហើយខ្ញុំបានក៏មានសំណូមពរតូចមួយផងដែរគឺលោកអ្នកគ្រាន់តែចូលទៅក្នុងបណ្ដាញសង្គម YouTube ហើយវាពាក្យថា Cambodia Space and Science ឬចុចនៅលើ link ដែលយើងបានបង្ហាញជូនតាមរយៈវីដេអូក្នុង page នេះលោកអ្នកនឹងបានដល់បណ្ដាញ YouTube របស់យើងដែលយើងបានបង្ហោះវីដេអូជាច្រើនទៀតហើយគ្រាន់តែ Subscribe Channel របស់យើងនឹងទទួលបាននៅខ្សែវីដេអូជាច្រើនផងដែរហើយខ្ញុំបានសន្យាថានៅសប្តាហ៍ក្រោយនឹងនាំយកវីដេអូជាបន្តទៀតដើម្បីបង្ហាញជូនលោកអ្នកនាងក៏ដូចជាបងប្អូនអ្នកគាំទ្រទាំងអស់ផងដែរនៅពេលនេះខ្ញុំបាទអនុថាសូមអរគុណនិងសូមជម្រាបលា